នីណារៈប្រជាប្រិយសូមស្វាគមន៍នីណារៈសូមណែនាំក្រាបលោកអឹមវ៉ៃដែលជាផលិតផលរបស់ប្រទេសថៃមានគ្រប់ពណ៌សម្រាប់ជាបាមុខមានអាចរុយមុខចំខ្មៅចំក្រហមមុខប្រហោងមុខមានស្នាមគ្រប់ប្រភេទជាបាមុនខ្សាច់មុនដំបូកមុនមានខ្ទុះនិងក្រាមធ្វើឲ្យមុខសរលោមមាត់ខៃក្នុងរយៈពេល5ថ្ងៃចង់សពេញមួយដងខ្លួនសឲ្យតាន់ឆ្នាំថ្មីសជាមួយនឹងផលិតផល MY មានបោះដុំនឹងរាយទូរស័ព្ទលេខបានការចង្បាច់ឲ្យនឹងអាំយើងទៅហើយដែលមិនបានសម្រេចទេនេះគឺការប្រៃរូបពួកឯងដាក់ក្នុងចំណៃឲ្យហើយវាស៊ីទៅព្រឹកស្អែកដឹងគ្នាហើយព្រឹកស្អែកនេះឯងចប់ហើយនឹងព្រីខ្លាឯងប្រពន្ធជឿឯងហៅអូនចាន់ណមកកៃវិញមកម្ចាស់ចិត្តអូនអើយជួយមិនតែកំោចមិនដឹងម្ចាស់ចិត្តអូនមកវិញមកពីអូនឡងពីចង់រត់ទៅណាម្ចាស់ចិត្តឃើញតែលបងខ្ញុំប្រាប់ថាវាជាព្រីខ្លះជាព្រីខ្លះហើយតែមិនជឿអូនអើយឥឡូវជឿហើយឯងមកពីប្រភពណាទៅប្រភពនឹងវិញទៅទៅមិនបានទេព្រីខ្លាលោកស្នែបងបើហើយពាវបើឯងមិនទៅទេយើងនឹងខំគ្រូស្នាឲ្យមកកម្ចាត់ឯងអូលីអើយបាត់រូបថាម៉េចបងចង់ឲ្យអូននឹងលីបាត់រូបមិនស្ដាយសាច់កំភើភើអូនទេអីពាវកំភើភើស្អីសាច់ដូចខ្មៅដែលទឹកចង់គួតទៅទៅមៀវបងបំភ្លេចអូនហើយអីสวัสดีค่ะร้องเพลงมายูสิกนะคะแมรี่อูริยาลินลาลัมสมกระดาดดนองมีให้ผสายพฤติกรรมอากอยมาไอ้นึงเหรอมาซีเปดังเรียหามาจ้าจัดฉน้ำกระจำจุบคลีบดองเตี้ยจมเนียมกเส้นเดี๋ยวนะเนียมกเส้นแล้วไปคนละខ្ញុំថាលោកបងទៅមុខទឹកផាកអាយទៅតែខ្ញុំទៅជួយនឹងខ្សែវិញអញ្ចឹងក៏បានពីបងស្រីខ្ញុំជួយនឹងមកខ្សែដល់របៀបណាណ៎ណាថាបងជួយវាអូតាមងគិតធ្វើអីធ្វើអីក៏បានធ្វើអស់ហើយទៅបងទៅបងចូលឯណានេះមុខតែនេះមុខសេះត្រូវមានព្រីខ្លាអូតូស៊ីបាត់ហើយបងអូនថាម៉េចនេះមុខសេះត្រូវមានព្រីខ្លាអូតូស៊ីបាត់ហើយពុទ្ធោនេះមុខសេះនេះលោកបងនឹកនេះមុខសេះហើយបាយមិននឹកទឹកមិនស្រែកតែខ្ញុំត្រូវធ្វើយ៉ាងណាដើម្បីលោកលៀងតាមដែលខ្ញុំបានតាមទៅលើនេះមិនសេះ
ដាច់ចិត្តសោះខ្លោស៊ីខ្លប់ចកអង្គុយគិតអីហ្នឹងតិចនឹកដល់យើងទៅបងបើមិនពិសាបាយទេនេះទឹកដងតែចិញ្ចឹមទៅលោកបងចាំតែដងហ៎បោះវាចោលទៅអូយកន្លែងមកកកកូនបោះស្អីចម្លាយអើបងមិនចាញ់ចឹងតិចស្លាប់ហើយបាត់ហើយស្លាប់ហ្នឹងឯងសម្បត្តិមកលុយទៀតផងមិនបាច់ទេបងស្លាប់ទេស្លាប់សម្បត្តិឯងប៉ុន្មានអូនជួយចុះបងជួយហើយអត់ចេះលេងទេលោកបងគ្មានកម្លាំងរឿងពឹងអ្វីទេខ្ញុំបានធ្វើខុសចំពោះមនុស្សម្នាក់តែម្នាក់នោះມັນ
នឹងបងទេតើអ្នកគិតណាគឺមុខតែប្រពន្ធរបស់នឹងហើយមុខតែឬក៏ព្រីខាប្រែកាឡាគឺមុខតែដែលបងតែអ្នកស្អប់ស្បាំចុះព្រៃមីនឹងព្រៃឋានថាអូឆ្លាស់ពីបាត់ហើយហាក់អីបានអូនបាត់មុខតែបាត់ហើយនេះមុខតែប្របងមកហើយមកខាងដល់បងចាំយើងជួយនេះមុខតែហាឯងទៅបានសេចក្តីសុខហ្នឹងល្អងល្អងចាំធ្វើអីល្អងល្អងយើងខោសកម្មមកឯងចប់ល្អងល្អងចាំធ្វើអីខ្ញុំល្អងមិនអីទេចៅនៅទីហើយខំប្រឹងរក្សាសិលចុះដើម្បីឲ្យរួចកម្មពីណាលោកតានេះពីនោះពិតជាពុះពលមែនអោក្តីសងខឹមអោព្រៀងរលឹងទីមេតូទឹមសូមជួយឈឺឆ្អាលលោកហិនផាំងក្តីទុនមិនមែន